បាទសូមគោរពនឹងជម្រាបសួរត្រល់ពុកម៉ែបងប្អូននៅតាមដាននិយមតាមដែនបាទព័ត៌មាននៅក្នុងបណ្ដាញសង្គមយូធូបជីទីមិត្តឯងនៅក្នុងវេលាខណៈនេះដែរខ្ញុំមកលោកយោនៅអត្ថបទព្រមានថ្មីមិត្តទៀតហើយដែលមានចំណងជើងថាក្រោយផ្ទុះការរិះគន់ពេកស្រាប់តែលៀងចន្លាបង្ហោះសារយ៉ាងក្តុកក្តួលមួយថាបាទព្រមមកជាច្រើនបានជៀបដឹងហើយចំពោះរឿងរ៉ាវដ៏កំសត់របស់តារាចម្រៀងវ័យក្មេងលៀងចន្លា ដែលនាងបានជួបប្រទះកន្លងទៅនេះធ្វើឲ្យមហាជនអ្នកនិយមលេងបណ្ដាញសង្គមភ្ញាក់ផ្អើលយ៉ាងខ្លាំង     ដែលឡាយក្រោយពីទស្សនិកជនបានលើដំណឹងនៃការធ្លាក់ខ្លួនលំបាកស្ទើរតែរកប្រាក់បង់ផ្ទះមិនបាននោះមានអ្នកគាំទ្រមួយចំនួនបានបង្ហាញពីក្តីអាណិតអាសូររូបនាងយ៉ាងខ្លាំងទន្ទឹមនឹងក្តីអាណិតអាសូរដល់លៀងចន្លាទទួលបានការរិះគន់និងប្រមាថមើលលើរូបនាងផងដែរដែលធ្វើឲ្យតារាវ័យក្មេងរូបនេះកាន់តែទទួលបានអារម្មណ៍បាក់ទឹកចិត្តបន្ថែមទៀត យ៉ាងណាមិញលៀងចន្លានៅពេលដែលមានមហាជនរិះគន់និងប្រមាថមកលើរូបនាងច្រើនបែបនេះអតីតបេក្ខភាពកម្មវិធីអេចពេកទ័រកម្ពុជារដូវកាលនេះត្រូវបានបង្ហោះសារយ៉ាងកំសត់មួយរៀបរាប់ថាពេលនេះគេដៀលបាទពេលហ្នឹងហើយថាកោតតែលើកដៃសុំគេទៅរួចអ្នកចម្រៀងធ្លាក់ទឹកទឹកភ្នែកអើយទឹកភ្នែកខ្ញុំរស់លើវិថីមួយនេះបែបណា ពេលខ្ញុំលើកដៃនេះគឺចង់មើលជំងឺម៉ែមិនមែនសំលុយយកមកទិញម៉ូតូទេខ្ញុំសូមអង្វរឈប់ជេរបានទេតួយ៉ាងគួររំលឹកផងដែរថាកាលពីពេលកន្លងទៅនេះលៀងចន្លាបានជួបរឿងបាក់ទឹកចិត្តដោយពេលនេះនាងកំពុងតែមានជីវភាពខ្វះខាតខ្លាំងរហូតដាច់បាយហើយគ្មានលុយបង់បន្ទប់ជួលថែមទាំងម្ដាយបង្កប់របស់នាងកំពុងមានជំងឺធ្ងន់ធ្ងរ រដ្ឋដល់នាងស្រកទឹកភ្នែកអំពាវនាវឲ្យមហាជនអាចឲ្យនាងទៅជ្រៀងក្រែងបានលុយខ្លះទុកជាបានម្ដាយបាទចំណែកឯមូលហេតុចម្បងដែលធ្វើឲ្យតារាស្រីរូបនេះជួបប្រទះនឹងជីវភាពខ្វះខាតនោះមកពីមានការរាតត្បាតនៃជំងឺ COVID 19 ធ្វើឲ្យកន្លែងនាងធ្លាប់ជ្រៀងនោះត្រូវបានបិទទ្វារទើបធ្វើឲ្យនាងជួបបញ្ហាបែបនេះ បានចង់សម្រាប់អត្ថបទប្រមានតកតងទៅនឹងកញ្ញាលៀងចន្លាក៏មានតែប៉ុណ្ណឹងជាចុងក្រោយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា